បានប៉ុន្មានបងប្រាក់ខែដឹកមួយខែមួយខែបានប៉ុន្មាន មួយខែ400ណា មួយខែគាត់ដឹកអីវ៉ាន់ម៉ៃអី4 500គ្រាន់តែអ្នកដឹកអីវ៉ាន់របស់ខ្ញុំឯណាអ្នកដឹកអីវ៉ាន់ក្នុងភ្នំពេញឯណាមួយខែ500ហើយបងប្រុសគាត់ពិការ ពីការតែ 1 2 3 4 5បុគ្គលិកម៉ៃអីតម្រង់ជួរឥឡូវចាំមើលបុគ្គលិកម៉ៃអីតម្រង់ជួរអង្គរៈតកងណានចូលតម្រង់ជួរទាំងអស់អង្គរៈតខ្លួនអង្គរៈចូលមកមុនសិន អង្គរៈបាន100 អង្គរៈចូលមុនទេអង្គរៈ បាន100 អង្គរៈមកមុនហើយទុកឲ្យហុកហុកទេច្រឡំអត់ទេអ៊ីចុងភៅឥឡូវចៃយកបុគ្គលិកទៀតអត់ទេឥឡូវអត់ដឹងថាមានប៉ាណាទេបងអ៊ីចុងភៅឯងប៉ុន្តែមកធ្វើដំបងលខ្មៅឃ្លីងឥឡូវតាំងពីមកក្រុមហ៊ុនលក់លេមកអ៊ីមកលខ្ចីញញ ចៃញញ 1 2 3 4 5 ហើយមេរមានបានទៅ មានបានកាន់ច្រើនគុំ10បងប្អូនទាំងអស់គ្នានិយាយរួមមួយរយៈនេះខ្ញុំដកលុយចំណាយថវិកាខ្ញុំធ្វើប៉ុនធ្វើទៀនដើរចែករំលែកក៏ដូចជាចូលរួមជាមួយនឹងបងបងកងតបជាច្រើនចូលរួមជាមួយនឹងជួយដល់បងបងជនភៀសសឹកជាច្រើនថ្ងៃនេះថ្ងៃទី31ឆ្លងឆ្នាំចាឆ្លងឆ្នាំ2025ចូលឆ្នាំ2026ខ្ញុំមានកាដូឲ្យបុគ្គលិកខ្ញុំដូចគ្នាចាជួយអ្នកក្រៅប៉ុន្តែមិនភ្លេចជួយអ្នកនៅគៀនក្លៀកខ្លួនឯងដូចគ្នាចាហើយបុគ្គលិកខ្ញុំទោះមិនជួយអាហ្នឹងក៏គាត់មិនខឹងដែរប្រាក់ខែម្នាក់ម្នាក់វាកប់កប់ដែរមែនទេតែណាអត់យកក៏បានដែរមែនទេចាខ្ញុំឈប់រើសបុគ្គលិកហើយណា1 2បានណាចាអូប្រាំអានេះអានេះគាត់ឲ្យពីរចូលជេជេមើលចូលអូអ្នកដឹកដែរហ៎ ដូចបានថយ ចាតាទីកូ អូទីកោបានបានម៉ាយទីកោបាន100 កូនអ្នកកាន់ស្តុកខ្ញុំគ្នា 100 ចា តាមហើយក៏600ដែរខ្ញុំ មានបានផងឪបានផងច្រើនជាងគេម៉េះមានថែមបណ្ដៃទៀត អូមានបានបាន ហត់ច្រើនដែរមាន អូបាក់បងមានបាន180ត នេះទៅ អូបាន100ដែរ លី អូលី200 គេតាមតំណែងតាមតំណែងគេកូនបានឪឲ្យមកហើយហើយហ្នឹងមែនទេឪបាញ់ឲ្យនៅ ឲ្យបាញ់ឲ្យធ្វើកំណែ អូអញ្ចឹងបាច់យកទៀតទេ យកទៀតបានទេតា 100បាញ់កាន់បងឯងម៉ែក្រាអូនឲ្យហើយបងក៏បាញ់ទៀតណាហើយហើយម៉ែក្រា3 4 5ចា5អំ5ប្រយ័ត្នទៅឆ្លងឆ្នាំហើយលីង9ខែខ្លះឆ្លងទលេបណ្ដោយ3 4 5គាត់ទឹកយិនសិនយកទៅណាទឹកយិនសិន ទៅលក់ យកឲ្យម៉េច យកទៅលក់ត យកទៅលក់ទឹកយិនសិនយកទៅលក់ឬក៏យកទៅណា យកទៅលក់ត ចឹងអ្នកខ្លះក៏យកឲ្យម៉ែគាត់ ខ្ញុំយកទៅលក់ត ចា1 2 3 4 5 នេះស្បៃវែងបាន5អូ ចក់នោះមកគេដែរ ណាគេតារាជំនឿមកដែរ ហើយទូចញ៉ែហ្នឹងលុយស្មើគេដែរអឺក្មេងខូចចឹងយើងត្រូវបរៀនឲ្យចេះដឹងតិច6សន្លឹកចេះបោះហប់ហប់ តចរណៃបាទ2021តែមិនមានរកស៊ីតាក់កបឡើងទៅឡើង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  ឡើងឡើង បាទចិត្តតែប្តីស្រឡាញ់បាន លិញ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  ចិត្តមិនរួច 8 20អូយឡើងពីរពាន់ អូយកសក់បាទ ហើយឡើងអីខ្លះអស់នៅនៅមួយទៀតបងប្អូនហើយហើយស្មិនតនៅអ្នកណាគេនៅចំមនុស្សសំខាន់នេះ អរគុណ អូខ្ញុំស្មានតែអស់ហើយបុគ្គលិកនៅមួយមួយនេះខ្ជិលជាងគេក្រងងើបមកខាងវិញមួយលុយ100ដុល្លារ អូយច្រើនណាស់ ច្រើនទេអីយកមើលទៀតហី អូលោកចាអរគុណមេអរគុណមេច្រើនអរគុណមេស្រីអរគុណមេប្រុសមេប្រុស ចិត្តអស់ថ្ងៃក្រោយតែមកក្រោយគេខ្ញុំអត់ឲ្យទេ មួយ700ដែរ ណអ្នកដឹកម៉ែអ៊ីណាគាត់តែដឹកអីវ៉ាន់ក្នុងក្រុងជិះម៉ូតូដឹកអីវ៉ាន់នេះមួយខែ6 700អញ្ចឹងបានថាការចែកម្លែកថ្លៃដឹកហ៎បងប្អូនក្រុមហ៊ុនម៉ែអ៊ីរាល់ការដឹកយកទៅឲ្យភ្ញៀវហ្នឹងណាភ្ញៀវឲ្យមកប្រហែលគឺខ្ញុំជូនគាត់ប៉ុណ្ណឹងទាំងអស់ខ្ញុំអត់មានថាអូ2ដុល្លារហ្នឹងចែកឲ្យគាត់ពាក់កណ្ដាលក្រុមហ៊ុនយកពាក់កណ្ដាលអត់ទេរាល់ការដឹកគឺខ្ញុំទទួលពីបងប្អូនប្រហែលខ្ញុំឲ្យទៅអ្នកដឹកខ្ញុំទាំងអស់ទេដោយសារតែពួកគាត់ជីវភាពគាត់អត់ធូរធារទេបងប្អូនជាពិសេសគាត់ដឹកកាត់ ថ្ងៃកាត់ខ្យល់កាត់ភ្លៀងកាត់ចរាចរណ៍បងប្អូនដឹងស្រាប់ហើយប្រឈមមុខនឹងគ្រោះថ្នាក់អញ្ចឹងថវិកាគឺបងប្អូនឲ្យប្រហែលគឺជូនគាត់ទាំងអស់មែនអត់មួយខែ6 700ព្រោះគាត់អ្នកដឹកអីវ៉ាន់គឺសមរម្យមែនទេចាទៅរកការងារណាបានមែនអត់បាទចាអរគុណច្រើនបាទចាចា អូនេះមកបាត់ណានណានណានយូយូមក Thank you មេកុំឲ្យខ្ញុំជេរចាឆ្នាំ2026